ៃទេអាហ្នឹងនេះបូមស្រះបកងបានប៉ុណ្ណេះឯងនោះវាអូជ្រុះហើយអូនជ្រុះហើយនោះជ្រុះចុះស្មៅតើជ្រែកជ្រែកណាតូចនេះអើយនេះតាតាលើកលើកលើកជួយហ៎តាត្រាស់មកវិញទៅមើលសិនអ្នកវាឲ្យចង់នេះមកនេះហើយមើលភ្ញៀវខ្លួនឯងបងឯងសំខាន់កុំវោះឲ្យបងឲ្យខ្វះតាមអ្វីដែលយើងចាប់ពីតោះសំខាន់បងខ្វះម៉ែវោះទឹកបងជប់ជប់គាត់រាប់ចំនួនគាត់ចង់ដឹងចំនួននេះទៅបូមស្រះនេះចានេះអាចទៅហ្នឹងមកធំទី5ដល់អីមែនពួកខ្ញុំបច្ចៈនេះមើលអ្នកលក់នេះម៉ែអធិកមើលនេះអ្នកលក់លក់អ្នកលក់មើលឲ្យគេស្គាល់ផងនេះណាគេតែតែយកមកដល់ហ្នឹងហ្នឹងហ្នឹង5បងឯងអូខេ5គីឡូนี่หล่อๆนี่ตักมองนี่ปุ้งจับตําบูมสระนี่นี่หายเด้อพี่ดาเอ้สูงเทือนซั่นสูงเทือนซั่นกะมาติเด้อចាឥឡូវខ្ញុំផ្ញើកូនបកងនេះចូលក្នុងនេះឲ្យមើលបងចាបងចាចាអរគុណច្រើនបងចាកំពុងថ្លឹងឲ្យភ្ញៀវបាទសាប់នេះចាលើកលើកចេញលើកមកដាក់លើជីងធំមកយកអីក្របនេះកម្របវាក្របចាប់ចាប់ចាប់មិនបាច់ចិត្តទេគាត់នឹងកុំឲ្យវាវាតែប៉ុណ្្នឹងឯង86 បាទនេះថ្ងៃនេះអតិជននឹងពេញចិត្តហើយ6 10ក្បាល1គីឡូធំធំរាល់ដងយើងលក់ទំហំ17ទៅ20ក្បាលក្នុង1គីឡូតែថ្ងៃនេះវាធំរហូតដល់16ក្បាលឯងមិនជ្រែធំធំថែមតែជា10 20ក្បាលទៀតអ
ោះបងប្អូនចាំទាំងអស់គ្នាចុះចុះចុះវាអត់ចេះកាន់មកឯណាទេអូខេមេពូមកគូដាក់ដុល្លារបងតែបើសិនជាបងយកឥឡូវមានកម្រៃសិនណាបង